អនុញ្ញាតជម្រាបសួរបងប្អូនអរគុណខ្ញុំបាទឈ្មោះលុនបូរីជាអគ្គនាយករបស់ក្រុមហ៊ុន CG អញ្ចឹងដែលជាក្រុមហ៊ុនប្រឹក្សាយោបល់ពាក់ព័ន្ធនឹងបញ្ហាជីវមនុស្សនិងយុទ្ធសាស្ត្រអាជីវកម្មខ្ញុំក៏ជាអ្នកនិពន្ធមួយរូបពាក់ព័ន្ធទៅនឹងសិទ្ធិយុទ្ធសាស្ត្រលោកជោគជ័យដែរផ្ដល់ជូននៅវគ្គបណ្ដុះបណ្ដាលថ្មីមួយពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រលោកជោគជ័យដូចបងប្អូនអរគុណអត់ទេស្ថាបទាំងអស់នេះគឺសិតតែជាក្រុមហ៊ុនធំធំដែលខ្ញុំបានទៅធ្វើការអភិវឌ្ឍធនធានមនុស្សជាមួយនឹងពួកគាត់ថ្មីថ្មីនេះខ្ញុំទើបតែទទួលបានការទទួលស្គាល់ជា World Class Speaker Trainer ហើយនឹង Coach ឆ្នាំ2018ខ្ញុំបានទៅអង់គ្លេសទៅជប៉ុនហើយនឹងទៅចិនទាំងអស់ហ្នឹងហើយគឺសិតតែជាគន្លឹះសំខាន់មួយចំនួនដែលរំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាអញ្ចឹងផ្នែកទីផ្សារយើងមានបុគ្គលគំរូមួយរូបគេឈ្មោះថា Philip Kotler ហើយ Philip Kotler គាត់ថ្មីថ្មីនេះគាត់បានសរសេរសៀវភៅមួយឈ្មោះថាMarketing 4.0 ក្នុង Marketing 4.0 នឹងទៀតសោតគឺយើងមានអ្នកសហកសេជាមួយគាត់គឺលោកម៉ាវ៉ាន់កាលពីឆ្នាំ2018ខ្ញុំបានទៅជួបផ្ទាល់ជាមួយនឹងលោកម៉ាវ៉ាន់ហើយទទួលបានសញ្ញាដោយផ្ទាល់ពីពួកគាត់ដោយបងប្អូនអរគុណឃើញស្រាប់បងប្អូនអរគុណមិនថាជាអ្នកលក់មិនមែនជាអ្នកលក់ឬក៏ម្ចាស់អាជីវកម្មបងប្អូនអរគុណត្រូវតែស្គាល់ឲ្យច្បាស់ពីខ្លួនឯងចំណុចទី1ថាតើយើងបកកែអីយើងខ្លាំងអីចំណុចទី2ពាក់ព័ន្ធទៅនឹងផលិតផលនិងសេវាកម្មរបស់បងប្អូនអរគុណថាតើបងប្អូនអរគុណលក់ផលិតផលអីសេវាកម្មអីហើយអតិថិជនគោលដៅរបស់បងប្អូនអរគុណគឺជាអ្នកណាគេហេតុអីបានជាអតិថិជនគោលដៅរបស់បងប្អូនអរគុណអញ្ជើញមកទិញផលិតផលនិងសេវាកម្មរបស់បងប្អូនអរគុណមិនមែនពីខាងដៃគូប្រកួតប្រជែងកន្លែងនោះគឺយើងត្រូវតែដឹងឲ្យច្បាស់វាជាចំណុចរួមមួយមុននឹងយើងនិយាយពីយុទ្ធសាស្ត្រលក់ជាក់ស្ដែងទៀតទូទៅនៅពេលដែលយើងនិយាយពីការលក់យើងមានចំណុច3ចំបងធំធំដែលមានចំណុចទី1គឺពាក់ព័ន្ធទៅនឹងបញ្ហាក្រុមហ៊ុនចំណុចទី2គឺយើងនិយាយទៅលើបញ្ហា product and service ហើយចុងក្រោយដែលជាចំណុចសំខាន់យើងក៏លេខមកមើលក្រុមការងារលក់របស់បងប្អូនអរគុណនិយាយពីការលក់បងប្អូនអរគុណត្រូវតែស្គាល់បុគ្គលម្នាក់គឺឈ្មោះថាលោក Six Sigler លោក Six Sigler គាត់បានបញ្ជាក់ឲ្យថារាល់ការលក់ទាំងអស់មានឧបសគ្គ5ធំធំខ្ញុំសរុបមកចំណុច2សំខាន់ថាតើក្រុមការងារលក់របស់បងប្អូនអរគុណមានបញ្ហារឿង personality ហៅថាបុគ្គលិកលក្ខណៈពួកក្នុងនាមជាអ្នកលក់បងប្អូនអរគុណត្រូវចាប់អារម្មណ៍បន្តិចថាតើពួកគាត់មានបុគ្គលិកលក្ខណៈមិនចោះចាញ់នៅតែបន្តដែរឬក៏អត់ទេចំណុចទី2យើងមើលមកលើកត្តាសមត្ថភាពព្រោះទីផ្សារពិតជាប្រកួតប្រជែងបងប្អូនអរគុណកម្មវិធីពាក់ព័ន្ធទៅនឹងការលក់ទាំង10ដែលបងប្អូនអរគុណមិនអាចមើលរំលងព្រោះវាអាចជួយរុញច្រានផលិតផលក៏ដូចជាសេវាកម្មចុងក្រោយគឺផលិតផលលក់របស់ក្រុមមុនបងប្អូនអស់នេះក្រុមលក់របស់បងប្អូនអស់នេះដែលធ្វើឲ្យមានចំណេញជាក់ស្ដែងទៅតាមអ្វីដែលបងប្អូនអស់នេះចង់បានចំណុចទី1នៅពេលដែលយើងនិយាយពីការលក់គឺយើងនឹងត្រូវផ្ដោតពី sell preparation ចំណុចទី2យើងរៀបចំផែនការបានល្អអញ្ចឹងកម្មវិធីទី2ពាក់ព័ន្ធនឹង time management អញ្ចឹងក្នុងកម្មវិធីសិក្សាទី3គឺយើងសង្កត់ធ្ងន់ពីជំនាញក្នុងការទំនាក់ទំនង
បន្ទាប់ពីបងប្អូនអស់គ្នាមានការទំនាក់ទំនងល្អត្រឹមត្រូវហើយយើងត្រូវជាប់មួយទៀតគឺ sales strategy ថាតើបងប្អូនអស់គ្នាមានយុទ្ធសាស្ត្ររបៀបម៉េចក្នុងការលក់ទៅដល់អតិថិជននៅពេលដែលបងប្អូនអស់គ្នាមានយុទ្ធសាស្ត្រលក់ហើយកម្មវិធីទី5យើងសង្កត់ធ្ងន់ទៅលើ negotiation strategy យើងហៅថាជំនាញនៅក្នុងការចរចាជាប់ទៅក្នុងចំណុចទី6សម្រាប់កម្មវិធីទី6ខ្ញុំនឹងផ្ដោតជាចម្បងទៅលើការរៀបចំផែនការលក់ធៀបជាមួយនឹងលទ្ធផលជាក់ស្ដែងសួរថាតើការរុញច្រានឲ្យអតិថិជនថាទិញទិញអូខេ close deal like pro មាន8អ្នកលក់ទៅតាមការដាក់ចុះពីផែនការរបស់ក្រុមហ៊ុនធ្វើឲ្យ2អ្នកទៀតដែលអត់ទាន់បាននឹងផ្លាយមកទៅជា10កន្លែងនឹងគឺខ្ញុំនឹងឆ្លោះបញ្ចាំងជាក់ស្ដែងក្នុងកម្មវិធីសិក្សាចំណុចទី6ចឹងក្នុងចំណុចទី9យើងហៅថា relations itself ការលក់បែបទំនាក់ទំនងចំណុចទី10របស់ខ្ញុំចុងក្រោយនេះពិតជាសំខាន់ stress management ហៅថាការគ្រប់គ្រងភាពតានតឹងខ្ញុំនឹងផ្ដល់ជាវិធីហោបទពិសោធន៍ចាក់ស្ដែងដែលខ្ញុំធ្លាប់ឆ្លងកាត់បងប្អូនអរគ្នាព្រោះលក់យូរឆ្នាំហើយយើងដឹងថាតើការលក់នោះវា stress របៀបម៉េចខ្លះតើនៅពេលដែលបងប្អូនអរគ្នា stress ខ្លាំងបំផុតតែយើងគួរតែធ្វើអ្វីដើម្បីកាត់បន្ថយ stress សូមអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដានវីដេអូខ្លីមួយនេះបាទសូមអរគុណតែគ្នា